វីដេអូឃើញទេ ដាក់ប៉ុស្ដាក់ប៉ុស្ ឃើញអត់វីដេអូប៉ុន្តែអត់ដឹងថា focus មួយណាត្រូវទេបាទអញ្ចឹងវាមានវិធីសាស្ត្រមួយទៀតក្នុងការថតដើម្បីឲ្យវា focus ឧទាហរណ៍ថាខ្ញុំចង់ focus អូននេះចុចវាពីរដងគេហៅថា tracking ឃើញអត់ពីរដងនេះ យឺតទេគ្រូ OK អញមកឈួត អញ្ចឹងពីរដងមកវា tracking ឃើញអត់ focus ដល់តួអង្គមួយហ្នឹងឯងខ្ញុំរេកាមេរ៉ាទៅខាងណាក៏ focus មួយហ្នឹងដែរឃើញអត់តោះនេះកន្លែងហ្នឹងប៉ុន្តែមិញបើអត់ track នេះឃើញទេវាចាប់តែតែពីរទៅពីរខ្ញុំដើរមកក្រោយចាប់មិនដឹងមួយណាប្រកបទេឃើញទេទៀតឃើញអត់យល់ទេបាទអញ្ចឹងតាក់ទងទៅនឹងនៅក្នុងទូរស័ព្ទរបស់យើងក៏ដោយគេហៅថាមានមុខងារ tracking បន្ថែមតើយើងមានបានប្រើមួយហ្នឹងនៅអញ្ចឹងនៅពេលដែលយូរទៅថាគាត់មានចលនាក្នុងការដើរអីផ្សេង track គាត់អញ្ចឹងដើម្បី track ចុចពីរដងតោះណាត់អញ្ចឹងឃើញទេតែមួយហ្នឹងឯងឃើញអត់ហើយ